មន្ត្រីព្រះបរមរាជវាំងបានដឹងថាព្រះករណាព្រះបាទសម្ដេចព្រះបរមនីតនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាយាងទៅបំពេញព្រះរាជទស្សនកិច្ចនៅសាធារណរដ្ឋបារាំងនៅល្ងាចថ្ងៃទី29ខែមេសានេះ លោកអ៊ុំដារាវុធនាយកព្រះរាជខតការឡៃព្រះមហាក្សត្រនិងជាទីប្រឹក្សាព្រះរាជលេខាធិការដ្ឋានរបស់សម្ដេចព្រះមហាក្សត្រីមុនីនាថសីហនុលោកបានឲ្យដឹងនៅថ្ងៃអង្គារនេះថាទស្សនកិច្ចរបស់ព្រះមហាក្សត្រទៅកាន់ប្រទេសបារាំងពេលនេះមានរយៈពេលជាង10ថ្ងៃហើយជាព្រះរាជទស្សនកិច្ចធ្វើឡើងពាក់កណ្ដាលឯកជននិងពាក់កណ្ដាលផ្លូវរដ្ឋ លោកមន្តថាអមដំណើរព្រះមហាក្សត្រទៅកាន់ប្រទេសបារាំងនេះមានមន្ត្រីជាន់ខ្ពស់ព្រះបរមរាជវាងជាច្រើនរូបទៀតលោកយើងដឹងក្នុងវងអក្សរឯកជនអក្សរផ្លូវការពីព្រោះលោកទៅក្នុងព្រះទូនទីលោកជាសមាជិកមួយរូបនៃអាកាដមីហ្វ្រង់សេសដែលស្ថិតបារាំងបានថ្វាយលោក 3 ឆ្នាំមុនហ្នឹងថាលោកជាចូលជាសមាជិកពេញសិទ្ធិណាបានឥឡូវហ្នឹងលោកក៏និយាយទៅពុជិតបាល់កម្មវិធីហ្នឹងនៅវាជាទៅខាងអាកាដមីហ្វ្រង់សេសហ្នឹងលោកអ៊ុំដារាវុធបានឯកដឹងទៀតថាព្រះមហាក្សត្រអាចនឹងយាងនិវត្តន៍ពីប្រទេសបារាំងមកកាន់ប្រទេសកម្ពុជាវិញនៅថ្ងៃទី12ខែឧសភាឆ្នាំ2014 ការបិទទីលានប្រជាធិបតេយ្យការហាមប្រាមការជួបជុំពីសំណាក់រដ្ឋាភិបាលដែលជាបញ្ហារសើបនោះបានក្លាយជារបៀបវារៈមួយនៅរសៀលថ្ងៃអង្គារនេះនៅក្រសួងការបរទេសកម្ពុជាជាជំនួបរវាងលោកហៅនំហុងប្រមុខការទូតកម្ពុជានិងប្រតិភូជាន់ខ្ពស់របស់អង្គការសហប្រជាជាតិគឺលោកស្រីផ្លាវីយេបងស៊ីយេរីឧត្តមស្នងការរងជាន់ខ្ពស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅលោកហៅរៀងស៊ូឧបការីអគ្គលេខាធិការអង្គការសហប្រជាជាតិ លោកកុយគួងដែលជាអ្នកនាំពាក្យកិច្ចប្រជុំបានប្រាប់អ្នកសារព័ត៌មានយ៉ាងដូចនេះលោកស្រីក៏បានលើកឡើងថាដែរអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដែលលោកស្រីចង់ដឹងពីការពិតទាក់ទងនឹងបញ្ហាសិទ្ធិសេរីភាពហ្នឹងហើយតាមបច្ចុប្បន្នលោកបានបញ្ជាក់ហើយថាបញ្ហាការបណ្ដោះអាសន្នឬការធ្វើបាតកម្មផ្សេងៗជាផ្សេងនៅទីលានជាតិហ្នឹងគឺថាកន្លងមកឬរដ្ឋាភិបាលបាន មានការអត់ធ្មត់អនុវត្តទៅថាឲ្យមានការអនុវត្តសិទ្ធិគឺសេរីណាស់มันមានហេតុផលបញ្យលណាមួយពីសំណាក់រដ្ឋាភិបាលទៅកាន់អង្គការសហប្រជាជាតិត្រូវបានរាយការណ៍ក្រោយកិច្ចប្រជុំនោះទេសូមរំលឹកថាក្រោយបាតកម្មបង្ហូរឈាមកាលពីដើមខែមករាកន្លងទៅដែលបានបណ្ដាលឲ្យមានមនុស្សស្លាប់ក្នុងរោងរបួសនិងជាប់ឃុំនោះរដ្ឋាភិបាលកម្ពុជាបានប្រកាសបិទទីលានប្រជាធិបតេយ្យនិងហាមប្រាមការជួបជុំជាបណ្ដោះអាសន្ន និយាយទៅកាន់អ្នកសារព័ត៌មានក្រោយកិច្ចប្រជុំលោកស្រីឧត្តមស្នងការរងទទួលបន្ទុកសិទ្ធិមនុស្សបាននិយាយថារាល់ការអនុវត្តត្រូវភ្ជាប់ជាមួយច្បាប់ក្រៅពីរបៀបវារៈស្ដីពីបញ្ហាទីលានប្រជាធិបតេយ្យកិច្ចការអភិវឌ្ឍកម្ពុជាជាជ័យរាជភាពក៏ជារបៀបវារៈដែលភាគីទាំងពីរបានលើកដាក់លើតុកជាមួយគ្នាផងដែរអ្នកនាំពាក្យកិច្ចប្រជុំលោកគួយគួងបានបញ្ជាក់ថាភាគីកម្ពុជាបានស្នើសុំឲ្យអង្គការសហប្រជាជាតិបន្តគម្រោងផ្ដល
ปัญหาสังคมเกิดนั่งคาพิวัตรเสมนุรวมแจงการทูเอาประสาล้างในสถานภิพปุนตินีเกียในกัมพูชี សូមបញ្ជាក់ដឹងផងដែរថាតាមគម្រោងលោកស្រីផ្លាវីយេបងស៊ីយេរីឧត្តមស្នងការរងជាន់ខ្ពស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅលោកហាវលៀងស៊ូឧបការីអគ្គលេខាធិការអង្គការសហប្រជាជាតិមានគម្រោងបំពេញទស្សនកិច្ចរយៈពេល5ថ្ងៃនៅកម្ពុជាចាប់ពីថ្ងៃទី28/8មេសាដល់ថ្ងៃទី2ឧសភាក្នុងដំណើរទស្សនកិច្ចនេះគណៈប្រតិភូនឹងជួបជាមួយមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្
ដែលមានអ្នករៀបចំទិវាពលកម្មអន្តរជាតិនៅថ្ងៃទី1ខែឧសភានៅទីលានប្រជាធិបតេយ្យដោយមិនគោរពតាមការណែនាំរបស់អាជ្ញាធរមូលដ្ឋាន ក៏មិនតែមន្ត្រីសង្គមស៊ីវិលថ្លែងថានឹងរក្សាចំហដឹកនាំកម្មកបរារព្ធទិវានេះទៅតាមការគ្រោងទុកនិងមិនញញើតចំពោះសារគម្រាមរបស់ប៉ូលីសនោះឡើយលោកដានយុទ្ធជាមានសេចក្តីរាយការណ៍ លោកនាយឧត្តមសេនីយ៍ខៀវសុភ័ក្រមន្ត្រីនាំពាក្យក្រសួងមហាផ្ទៃមានប្រសាសន៍នៅថ្ងៃអង្គារទី29ខែមេសាថាបើមេដឹកនាំសហជីពនិងសមាគមខ្លះរឹងទទឹងឬមានអ្នកបន្តរៀបចំទិវាពលកម្មអន្តរជាតិនៅថ្ងៃទី1ខែឧសភានាទីលានប្រជាធិបតេយ្យប្រឆាំងការណែនាំរបស់ក្រសួងមហាផ្ទៃនិងសាលាក្រុងភ្នំពេញត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់
ลมันตอทากระสูงหาปตีนึงมันอาในญาติอ่อยเมียนกาประมลพนมขเนียนในที่เลียนประเจียเทปตายเจดายคัดในขนงกะละติสะนี่ปนตายลูกทามันไตรสังกุมสิเวิร์ตอย่างนู่อาจเรียบจอมติเวียปลกรรมออนระเจียดในตามตีกันไล่ไอกระจนหรือในตามตีสนาการเรียงคล้วนจมูกหวิงอย่างทอร์ลุงข้ามมันอ่อยถือปิดปากโอ้แล้วก็สั่นตกหลังเนาะยุงตามชอบเดินในจิตทอร์เมียนในชีวิตมันสั่นมากรเลยจะมีแน่ใช่ไหมอันนั้นส่งมากรตัวก็เลยจะปุ๊บอยากถ่ายไอ้ไม่ได้การไล่ตีกับกาคอยขาดตีเขาด้วยเกียร์กระลอกมากยิ่งในพลอยเวงเฉยยิ่งปัดบังชีวิตมนุษย์ปัดบังจอสบัดตอนมีนั่นนะโคตรในหลายที่โดยกดในเรื่องหมดตั้งแต่นั้นกดเธอตัวก็เลยจะปุ๊บช้านั่งประมวลหน่อยยิ่งกาปิซาปดามุนดำนางสหปอนสหจิปหนึ่งสมาคมจิตมาเพยสถาบันบันดาลิคัดจูนดำนางจูนลูกปลาสจีดวงอภิบาลสลาเรธนีพนมปิงโดยสนาตีตังตีเลียนประเจียทปไตยปรารบตีเวียปลกรรมอันระจีดไงตีมวยไขอุสเพียปนแต่สำนานิตรธนักนอมสลาเรธนีพนมปิงปะเดไซประเทศสมปอนสหจิปจีดลูกฟาสลีสทัดขนงจำนำเมดักนอมสหจิปหนึ่งสมาคมจานเตี้ยทลายถาสหจีบโลกนึงเรศาจุมโฮดักนอมกรรมกรถ้วยพิธีอบอติเวียปลกรรมออนระเจียดเนธไทตีมวยคายอุสุเพียมันพลัดประตูตีตุบใบอนุญาตทั่วมันอ่านอนุญาตหรือปุ่นลีกุมเรียมบังกราบหนึ่งจัดวิธีนาการตามเพลาฉบับแบบนาคดีตัวเชียร์กระทรวงมหาดไทยมันอ่านอนุญาตคนเยอะในแต่ฝืนได้จุมโฮบ่อยคือฝืนแต่ชาติหายจุดจุ่มเล่นที่ดินชีตะปไตยมาฝืนชีกันไล่อบอซาโต้คู่เลือดจีนรอยมาไปกับใบอติเวียปลกรรมออนระเจียดได้รับลักอัมพีตุบเวตันีบกรรมกรอีนั้นลูกท่าตามกลุ่มโรงตีเวียนี่อาจมีมนุษย์โจรวมประมาณ5,000เนี่ยหายสหจีบกับบ้านในเชิงดำนางคณะปะประชาชนกัมพูชีนึงคณะปะสังกูเชียดโจรวมสดับกังวลระบักกรมกรรมกรนึงเหมือนเตรียมการในขนมพิธีหนุกได้ผลใต้ลูกท่าพิธีนี่เหมือนเมียนกาดาดังไฮขบุนตีลูกฟาเซลีดังเตียท่าดำนางสหจีบสมาคมนึงกรมกรรมกรนึงยกตีเวียปลกรรมอันระเชียดมวยอุสเพียตุตุชนาระท่าพิบาลปิจารณาดำลังประชนวลจูนกรรมกรบานซอมร่มรือสมา160ดอลลาร์ขนมวยไข่หนึ่งสนาจะลากาหรือระท่าพิบาลเล็กเลงกาจอดประกาศหนึ่งดอลเลย์มันไตรสุดมนุษย์นึงกรรมกรจำนวนมาเพย์ใบเนี่ยได้สมาตะกะจับพลุนดับปุ่นตเนียเกียขนมประตะกาตอวาเตรียมเตียดำลังประคายจูนกรรมกรกาปิดามไข่แมกราอ่อยเมียนเสรีเพียบวิ่งเดือดเตือนปัญหาในมณฑลนอมเปียสลาเรธนีพนมปิงลูกล่องดิมองเมียนประสาทามูลเหตุได้รายงานทั่วเมืองอ่านในญาติอ้อยสังกุมสิเวลรีบจอมตีเวียปลกรรมอันระเจียดทั้งไอตีมวยไข่อุสุเพียเนตีเลียนประเจียทปไตยโดยสารแต่กรมการเงินเสริมอังกฤษอัมพีพอลปะปอลในกาปาตะกิดขณีระเวียงกรมปาตะกอปะประช่างหนึ่งสมาตะกิดกาปิดามไข่แมกราชนำปีปอนดับบุญมันตอนเสริมอังกฤษจับสับกรุบเนลัยแดนยุทธเชียบทิวอาซีเซไรตีกรงพนมปิงจะลุ้นในเรื่องสับชีติเมตรัยจะตรงต่อหนึ่งกาตอว่าระบบกรรมกอวิ้งในไอโรงจะประมาณ3สัปดาห์บุญขนมดับบอลเซติกปิเซแมนฮัตแทนหนึ่งดับบอลเซติกปิเซตายเซนในกล้องบวชคาดไฟเรียงบานบรรทออบัตเวียมันดำเนินการโดยขมิ้นกรรมกอหมกทัวกาเต้ในปรักทางอังกฤษนี่มนตรีมนตรีการเงี้ยนึงมันดมมันดาวิชีชีวะคายสไฟเรียงบัญชาทารงจะมันดำนาคาผมแมนบัตเฟียนุเตคือดอยซาผมเมียนรถยนต์ดักกรรมก้อมกเถื่อกาจะลุกโฮมจำร้านเมียนสกัดเรกาโรงจะได้บัตเฟียนมันดำนาคาในดมบอลเซตเกจิเซในกรงบวชคายสไฟเรียงเตียงลูกเพื่อจะร้านเชี่ยวประเภทโรงจะกัดเดย์โรงจะดำลังก้องโรงจะผลัดสบายจึงนึงโรงจะผลัดชางเกียดามหายสอบทั้งไงโรงจะถึงลูกเมียนกรรมก้อกับปุ้งบัมรากาประมาณ70,000เนี่ยประเทศมันตีการเงินนึงบรรดาบรรดาวิชีจีวะขาดสไวเรียงลูกอูสุขึ้นมีนประสาบรรเจาะในทั้งไอตีมาภัยประมวลเมษาธากรมกรรมก็ทั่วโกตกรรมมันบานบอกทั่วก้าเจียบรรโตบรรตอบตั้งปิดทั้งไอตีดอกประมวลระหดมองลูกอูสุขึ้นบรรเจาะบรรทายธาโรงจะมันดำนาการจังสร้างสับประมวลโรงจะในดับบอลเซตเกจปิดใส่ในกรมอวันนุปุ่มเม้นมีนในธาโรงจะบัดเพี้ยมันดำนาการหนุ่ตีคือโดยสารปุ่มมีนรถยนต์ดักกรรมก็มาทั่วก้าเป็นเมียนกรรมกรตือกาได้บรรทายโรงจักรที่มันเมียนกาบัดเพี้ยให้ได้ก่อนแต่บอกบัดเพี้ยคือเราชากรรมกรก่อนมันมาตือกามันเมียนร้านกิ้งเมาพายีร้านก่อนมันมาดักบองบองดำต่อเมาบ้าบางงานนั่นคือดาเมียนมาชูบายของการดำเนินของตือกาปลูกปัดกิ้งร้านรุ่งเพื่อเยอะเราร้านมันมาดักเมาก่อนก็มันมาหมดตือกาจะต้องหนึ่งปัญหาหนี้มนตรีสมปวนสหจิบจรณากรรมกรได้ตายแต่โจร่วมชิมวยกรมกรรมกรจีหยึกหยอบหนุ่มเมียสกนัดไล่มันเจาะหาตามกลุ่มร้องกรมกรรมกรหนึ่งทัวร์กุฏกรรมเตรียมเตี๊ยประอัฐประโยชน์การเงินมันแค่50ดอลลาร์โดยมันโจทัวร์การมันต่อเตียนปนแต่ปุ๊กเก็กข้อขานดำน้ำมันบานแต่โจร่วมทัวร์กุฏกรรมโดยการกรงตุกหนุ่มตีลูกท้ากรมการมก็ขอกหานหมัดบ้าตะทเวกูตกรรมนี่ผมเป็นโดยสารผมมีรถยนต์ดักการมก็ตะทเวก้าด้วยการเล็ดลายระบบมันตีการยิ่งขาดลายคือโดยสารยาโทรตามมูลค่าบางชีเยี่ยมเรียงดำน้าระบบกรมการมก็
ngay khi mà phải muốn nâng cao được cam có ban sơ sơ cá cứ mua là hết là xa nhà số mua khang có ban đa chuẩn bị sắp tập công lan tam khung khung bằng o cứ ở đây lan trên có hai chia khang một tia càng hết thì kết phát ngay để tiếp chom rob tv ngay mới ưu tiếp hai chuyển lên cam một con từ châu đông sơ cô được cá mãi gì ai pa po nên không cam một tia có kê để kê tiếp chom rob tv vô lo cam cũng mà ăn lại chuyện ក្រុមកម្មការនៅតំបន់សេដ្ឋកិច្ចពិសេសក្រុងអវត្តបានធ្វើកោតកម្មទាមទារប្រាក់លើកទឹកចិត្តកម្មករម្នាក់ 50 ដុល្លារអាមេរិកពួកគេអះអាងថាថៅកែរោងចក្របានសន្យាបើកប្រាក់លើកទឹកចិត្ត 50 ដុល្លារប្រសិនបើកម្មករមិនចូលរួមធ្វើកោតកម្មដែលបានសន្យាការពីមុនពិធីបុណ្យចូលឆ្នាំកន្លងទៅក្រុមកម្មករមិនបានធ្វើកោតកម្មទេតែថៅកែរោងចក្របែរជាមិនបានបើកប្រាក់លើកទឹកចិត្តដោយការសន្យាឡើយហើយពួកគេបានធ្វើកោតកម្មទាមទារប្រាក់ 50
ក្រុមការងារនៅក្រមបវត្តខេត្តស្វាយរៀងទាំងនោះនៅឯរោងចក្របាននិយាយថាគេមិនបានសន្យាបើកប្រាក់50ដុល្លារនោះដល់កម្មករឡើយលោកថាខាងរោងចក្រក៏មិនអាចផ្ដល់ប្រាក់50ដុល្លារដល់កម្មករដែរហើយលើកហេតុផលថាការធ្វើកូដកម្មរបស់ក្រុមកម្មករគឺជារឿងខុសច្បាប់ខ្ញុំហុងចម្រើនវុទ្ធុអាស៊ីសេរីពីខេត្តព្រៃវែង ចំណែកឯខេត្តប្រវីហាប្រជាការពីប្រៃឈើប្រមាណ77%នៅឃុំស្រយ៉ង់នៃស្រុកគូលែនបានលើកគ្នាទៅរៀបរៀងគ្រឿងចាក់របស់ក្រុមហ៊ុនម៉ាឡេស៊ីមួយឈ្មោះ VP សហគមន៍ការពារព្រៃឈើឈ្មោះព្រៃមឡងនៅភូមិស្រយ៉ង់ខាងត្បូងឃុំស្រយ៉ង់កំពុងរីបណ្ដាសមាជិកឲ្យឃ្លាំមើលជាប្រចាំទៅលើសកម្មភាពគ្រឿងចាក់របស់ក្រុមហ៊ុនម៉ាឡេស៊ីដោយមិនឲ្យឈូសចូលទៅក្នុងដីព្រៃការពារបានទេតំណាងសហគមន៍ព្រៃមឡងគឺលោកសែនលំលោកបានមានប្រសាសន៍កាលពីរសៀលថ្ងៃច័ន្ទទី23ខែមេសាថាលោកនិងប្រជាពលរដ្ឋជាច្រើនកំពុងព្រួយបារម្ភខ្លាចបាត់បង់ព្រៃឈើទំហំជាង 2000 ហិកតាដែលខិតខំការពារជាច្រើនឆ្នាំមកហើយលោកសែនលំបានមានប្រសាសន៍ថាកាលពីថ្ងៃអាទិត្យទី23ខែមេសាកន្លងទៅក្រុមហ៊ុន VP ម៉ាឡេស៊ីបានយកគ្រឿងចាក់មួយគ្រឿងទៅឈូសកំណត់ព្រំដីសម្បត្តិសេដ្ឋកិច្ច ហើយបានរំលោភចូលយ៉ាងជ្រៅទៅក្នុងតំបន់ព្រៃសហគមន៍ពីនសិលជួរបៃតូ5 រយហិកតាមកទីដីព្រៃនោះខ្ញុំចំណុចប្រពាំងតកួងព្រីមលងរយ៉ាងត្បូងយើងឯណាពួកខ្ញុំឯងដាក់បណ្ដាញសមាជិកសហគមន៍ចែកជាក្រុមតបអ្នកខ្លឹមមើលក្រុមហ៊ុនទៅឲ្យវៃចូលព្រៃយើងទីឬអត់ទេណាតំណាងសហគមន៍ដតដែលបញ្ជាក់ថាចាប់តាំងពីឆ្នាំ2008មកគេបានទទួលការពីព្រៃឈើទំហំជាង2400ហិកតា ហើយកាលពីថ្ងៃទី23ខែមេសាកន្លងទៅគឺគេបានជួបជជែកជាមួយមនុស្សរបស់ក្រុមហ៊ុន VP ម៉ាឡេស៊ីដោយបានស្នើសុំកុំឲ្យឈូសរំលោភចូលទៅក្នុងដីព្រៃការពារតទៅទៀតទោះយ៉ាងណាវិទ្យុអាស៊ីសេរីមិនអាចស្វែងរកការតាក់ទងជាមួយតំណាងក្រុមហ៊ុន VP ម៉ាឡេស៊ីដើម្បីសុំការបំភ្លឺរឿងនោះបានថាយ៉ាងណានៅឡើយឯកសារបានបង្ហាញថាកាលពីខែមករាឆ្នាំ2012រដ្ឋាភិបាលបានផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចទំហំ 8,200 ហិកតាទៅឲ្យក្រុមហ៊ុន VP ម៉ាឡេស៊ី Cambodia Plantation នៅឃុំស្រយ៉ង់ភូមិត្បែងមួយនិងភូមិត្បែងពីរស្រុកគូលែនអភិបាលរងស្រុកគូលែនលោកប៉ែនជឹងបានមានប្រសាសន៍ថាក្រុមសហគមន៍បានសុំឲ្យរូបលោកទៅពិនិត្យមើលជាក់ស្ដែងអំពីបញ្ហាដែលក្រុមហ៊ុនបានប្រើគ្រឿងចាក់ឈូសឆាយចូលតំបន់ព្រៃសហគមន៍នោះ ក៏ប៉ុន្តែលោកពិបាកដោះស្រាយដោយសារតែលោកមិនដឹងច្បាស់លាស់អំពីព្រំប្រទល់របស់ព្រៃសហគមន៍ពីព្រោះសហគមន៍នោះមិនទាន់បានទទួលសិទ្ធិស្របច្បាប់ក្នុងការគ្រប់គ្រងព្រៃឈើនៅឡើយ បានចាប់ពួកគាត់ថាឲ្យគាត់រត់តែច្បាប់សហគមន៍នោះត្រឹមត្រូវសពគុំមកដោះស្រាយកុំឲ្យមានបញ្ហាព្រោះសហគមន៍គាត់អត់មានអាជ្ញាប័ណ្ណឲ្យទទួលស្គាល់ពីស្រួងអីផ្សេងទេដល់គាត់យើងពិបាកអង្គដោះស្រាយនឹងហើយខាងក្រុមហ៊ុនគឺមានតែទីដឹងដំណើរឯដំណើរផងអត់ទាន់សិក្សាច្បាស់ផងទោះយ៉ាងណាមេឃុំស្រយ៉ង់លោកប៉ែនឡាមបានអះអាងថាតំបន់ព្រៃជាង 2400 ហិកតានោះគឺអាជ្ញាធរឃុំស្រុក បានយល់ព្រមនឹងទទួលស្គាល់ឲ្យប្រជាពលរដ្ឋការពារជាច្រើនឆ្នាំមកហើយអង្គការក្រៅរដ្ឋាភិបាលដែលពាក់ព័ន្ធនឹងកិច្ចការពារព្រៃឈើក្នុងខេត្តព្រះវិហារបានឲ្យដឹងថាតំបន់ការពារព្រៃឈើព្រៃមឡងនោះមិនមែនទើបតែមានការប្រឈមមុខជាលើកដំបូងជាមួយក្រុមហ៊ុនទេ
គឺចាប់តាំងតែពីអំឡុងខែកក្កដាឆ្នាំ2013រហូតមកដល់ពេលនេះប្រជាសហគមន៍បានប្រឈមមុខជាមួយក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ចឈ្មោះសិលាដាមិចនិងក្រុមហ៊ុនហ្វីភីម៉ាឡេស៊ីចំនួន 2-3លើកមកហើយខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបឆ្លាតដំបងខេត្តក្រចេះសម្រេចដោះលែងប្រជាពលរដ្ឋមួយរូបកាលពីល្ងាចថ្ងៃទី 23 ខែមេសាម្សិលមិញបន្ទាប់ពីបានរកឃើញថាគាត់មិនបានជាប់ពាក់
ដែលបានសម្ដែងអារម្មណ៍សប្បាយរីករាយនិងសោកស្ដាយចំពោះការចាប់ឃុំរូបលោកអរិយៈពេលជាច្រើនថ្ងៃលោកបញ្ជាក់ថាកាលពីថ្ងៃទី23ខែមេសាប្រជាពលរដ្ឋជាច្រើនបាននាំគ្នាតវ៉ាទៅនឹងការឈូសឆាយដីពីសំណាក់ក្រុមហ៊ុនចំនួន4ក្រុមហ៊ុនប៉ុន្តែលោកគ្រាន់តែជាអ្នកធ្វើដំណើរឆ្លងកាត់កន្លែងកើតហេតុសោះ តែបែរជាត្រូវអាជ្ញាធរចាប់នឹងបានវាយដំដោយមិនមានកំហុសទៅវិញហើយលោកហៅការខាត់ខ្លួនរូបលោកនោះគឺជារឿងអយុត្តិធម៌វាមិនសមទេបងព្រោះការចាប់ខ្លួនពួកខ្ញុំគ្មានទុកពីទេសោះគ្រាន់តែថាខ្ញុំធ្វើដំណើរទៅទិញអបនៅស្វាយជ្រះត្រឡប់មកបានជួបគេនៅចំណុចថ្មទលៀងហ្នឹងគេក៏បានខាត់ខ្លួនចាប់ខ្ញុំមកបុកប៉ូលីសនៅខេត្តកោះចេះហ្នឹងហើយខ្ញុំក៏វាមិនទៅដឹងកន្លែងដែរ ខ្ញុំនិយាយកាត់ៗទៅជាមួយពជាបរតផ្សេងៗខ្ញុំអត់បានជួបហើយក៏មិនបានដឹងលឺដែរពជាបរតគេតវ៉ារឿងដីធ្លីខ្ញុំអត់បានដឹងផងបរតដដែលបន្តថាលោកមានស្រុកកំណើតនៅស្រុកកញ្ជ្រៀចខេត្តព្រៃវែងបានលក់ដីនៅឯស្រុកអស់ហើយបានមកទិញនិងបានកាប់រុករៀនបន្ថែមខ្លះធ្វើចំការចិញ្ចឹមគ្រួសារហើយដីដែលលោកកាន់កាប់នោះខាងក្រុមហ៊ុនវៀតណាមនៅមិនទាន់ឈូសឆាយនៅឡើយទេ កាលពីថ្ងៃទី23ខែមេសាអាជ្ញាធរខេត្តក្រចេះបានចាប់ខ្លួនមនុស្សចំនួន3នាក់ដោយចោទប្រកាន់ថាបានបង្ករំខានដល់មន្ត្រីអាជ្ញាធរអនុវត្តច្បាប់ដឹកនាំពលរដ្ឋតវ៉ានិងបានប្រើអំពើហិង្សាចំពោះអាជ្ញាធរជាដើមចំណែកឯពលរដ្ឋ2នាក់ផ្សេងទៀតគឺលោកទឹមផលនិងលោកហមលីតុលាការមិនទាន់ដោះលែងនោះទេពីព្រោះតុលាការរកឃើញថាជាប់ពាក់ព័ន្ធទៅនឹងការញុះញង់ប្រជាពលរដ្ឋឲ្យតវ៉ាប្រឆាំងនឹងអាជ្ញាធរនិងបានប្រើអ
ដែលចាប់ខ្លួនដំបងជាថ្នូរទៅនឹងការសន្យាចំពោះមុខអាជ្ញាធរនិងចំពោះមុខច្បាប់ថាមិនធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់សង្គមនិងសាធារណៈហើយអាជ្ញាធរក៏បានទទួលយកសំណូមពរនោះដោយទុកពេល 3 ថ្ងៃដើម្បីឲ្យមន្ត្រីអនុវត្តច្បាប់ពិនិត្យលើអង្គហេតុនិងអង្គច្បាប់តាមនីតិវិធីប៉ុន្តែមកដល់ថ្ងៃកំណត់បែរជាតុលាការមកដោះលែងតែម្នាក់ទៅវិញ បណ្ដាញអង្គការអ្នកស្រឡាញ់ធនធានធម្មជាតិនិងសកម្មជនប្រៃឈើបានរួមគ្នាធ្វើសន្និសីទកាសែតមួយកាលពីព្រឹកថ្ងៃទី28/8ខែមេសាម្សិលមិញនេះដើម្បីបង្ហាញអំពីការព្រួយបារម្ភចំពោះការសាងសង់ទំនប់វារីអគ្គិសនីមួយនៅតំបន់ឆាយអារ៉ែងក្នុងស្រុកថ្មបាំងខេត្តកោះកុងលោកលេងមលីរីកា បណ្ដាញអង្គការប្រៃឈើនិងធម្មជាតិបានលើកយកការព្រួយបារម្ភទាក់ទងបញ្ហាទំនប់វារីអគ្គិសនីនៅស្ទឹងឆាយអារ៉ែងចំនួន 3 ចំណុចដើម្បីតស៊ូមតិប្រឆាំងនឹងគម្រោងសាងសង់នោះចំណុចទាំង3នោះគឺទី1អំពីផលប៉ះពាល់នៃគម្រោងសាងសង់ទំនប់វារីអគ្គិសនីរបស់ក្រុមហ៊ុន Sino Hydro Cambodia United ទី2 អំពីទុកកង្វល់របស់ជនជាតិភាគតិចចុង នៅស្រុកថ្មបាំងខេត្តកោះកុងនិងទី3ការព្រួយបារម្ភអំពីសត្វកម្រដែលនឹងត្រូវបំផ្លាញនិងឈានទៅរកការផុតពូជអង្គការទាំងនោះរួមមានចលនាមេត្តាធម្មជាតិប្រជាសហគមន៍អរ៉ែងបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុតិធធម៌សង្គមសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជានិងក្រុមយុវជនខ្មែរមហានគរប្រធានសហគមន៍ជនជាតិភាគតិចចុងនៅឃុំចំណប់ក្នុងតំបន់អរ៉ែងនោះគឺលោកវ៉ែនវ៉នមានប្រសាសន៍ថាទំនប់វារីអគ្គិសនីនៅតំបន់ឆាយអរ៉
ជាតិរដ្ឋកម្ពុជាគឺខ្លាចជាបណ្ដឹងចេញនឹងតាមដងវាប៉ះពាល់ទៅនឹងជំនឿរបស់ពលរដ្ឋរបស់គាត់ដូចជាមីរបស់គាត់គាត់មានជាភ្នូបុរាណជាព្រៃសម្រាប់គាត់ប៉ុនកន់រយឆ្នាំដូចជាអ្នកតារ៉ៃនឹងប៉ុនដែរ
ដែលបានចូលរួមចំណែកក្នុងការដឹកនាំនិងការតវ៉ាប្រមាណ 3000 លោកថៃឥឡូវនេះពួកលោកមានការព្រួយបារម្ភខ្លាំងព្រោះតែក្រុមហ៊ុនស៊ីណូហៃដ្រូខេមបូឌៀយូណៃតិដកំពុងសិក្សាជាថ្មីហើយមិនមានព័ត៌មានជាក់លាក់សម្រាប់សហគមន៍ទេ តែបន្តែប៉ុណ្ណោះប្រហែលជា30-40%ឬជា30%ខណៈផលប៉ះពាល់នៅក្នុងតំបន់ហ្នឹងទីមើលនៃការជាងនៃចំនួនទឹកដីក៏បន្តែប្រជាជននៅក្នុងទាំង3ភូមិហ្នឹងអាចកើនឡើងដល់300គ្រួសារហើយប្រជាជនមានទីពាន់អ្នកជាងក្រុមហ៊ុនទីនោះហៃដ្រូក៏បានចុះទៅសិក្សាក្រុមជាដាក់គម្រោងសង់ប្រព័ន្ធរីកនេះក្នុងតំបន់ឆារ៉េងក៏បន្តែម្ដងពេលនេះព័ត៌មានឬជាការសិក្សានៅផលប៉ះពាល់មិនទាន់ពេញលេញចំណាយទេតែមានព័ត៌មានម្នាក់បានមួ
ក្រុមហ៊ុនស៊ីណូហៃដ្រូកម្ពុជាយូណៃតេដបានប្រកាសអំពីការលើកយកបញ្ហាផលប៉ះពាល់និងការប្រួយបារម្ភបណ្ដាញអ្នកស្រឡាញ់ធនធានធម្មជាតិនិងសកម្មជនព្រៃឈើទាំងនេះ ក៏បានប្រកាសអំពីការបដិញ្ញាចិត្តសង្គ្រោះតំបន់ណារ៉ៃតាមរយៈការធ្វើយុទ្ធនាការតស៊ូមតិតាមមធ្យោបាយផ្សេងៗ ដើម្បីយកអំពីកោដំណោះគេហើយនឹងយកពីកោការគេហេតុអ្វីបានគេកសាងសម្រាប់វិធីនេះសិនថាអីចឹងហើយមិនតែមកទៀតហ្នឹងក៏យើងអាចទៅស្ថានទូតចិនដើម្បីទៅតវ៉ាថាយើងមិនឲ្យបបិនហ្នឹងមករំលោភបំពានលើអធិបតេយ្យប្រទេសជាកម្ពុជាដែលយើងមានមុខមើលដល់ត្រឹមត្រូវដែលតែបើយើងក្រុមហ៊ុនហ្នឹងរំលោភលើកោការរបស់ខ្លួនទៅវិញឧទាហរណ៍ក្រុមហ៊ុនចិនស៊ីណូហៃដ្រូហ្នឹងគឺគាត់បានរំលោភលើកោការរបស់ពុកកបតហើយគឺថារបបវិជ
ក្រុមហ៊ុន Sino Hydro Cambodia United ជាក្រុមហ៊ុនឯកជនមួយបានចុះបញ្ជីនៅក្រសួងពាណិជ្ជកម្មនៅថ្ងៃទី 4 ខែមេសាឆ្នាំ 2006 ដែលធ្វើអាជីវកម្មលើច្រើនវិស័យ ក្រុមហ៊ុននេះមានអភិបាលចំនួន 4 រូបដែលក្នុងចំណោមនោះមានអាជីវករខ្មែរ 2 រូបគឺលោកឡាវមេងខិននិងអ្នកស្រីចិនសុភីប ខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញ ដោយការគ្រងទុក សេចក្តីព្រៀងច្បាប់សំខាន់ទាំង 3 ពាក់ព័ន្ធទៅនឹងវិស័យតុលាការបានទៅដល់ដៃរដ្ឋសភាហើយ បន្ទាប់ពីបានបើកកិច្ចប្រជុំកាលពីថ្ងៃច័ន្ទ 28 មេសា គណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាបានសម្រេចប្រគល់សិទ្ធិឲ្យគណៈកម្មការនីតិកម្មនិងយុតិធធនេះ វិយោងតាមសេចក្តីជូនដំណឹងរបស់អគ្គលេខាធិការដ្ឋានរដ្ឋសភានៅថ្ងៃអង្គារទី 29 មេសានេះ សេចក្តីព្រៀងច្បាប់ដ៏ជំរងចម្រាស់ទាំងបីនេះរួមមានសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំអង្គការតុលាការសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមនិងសេចក្តីព្រៀងច្បាប់ស្តីពីលក្ខន្តិកៈនៃចៅក្រមនិងប្រតិញ្ញាការលេចចេញជារូបរាងឡើងនៃសេចក្តីព្រៀងច្បាប់ទាំងបីនេះត្រូវបានរដ្ឋាភិបាលចាត់ទុកថាជាផ្នែកមួយដ៏សំខាន់នៃគំនិតទ្រង់ប្រព័ន្ធយុតិធធម៌កម្
ែងដោយរដ្ឋាភិបាលនេះថាមិនអាចធានាឲ្យប្រព័ន្ធតុលាការកម្ពុជាឯករាជ្យបានទេការមិនបានដាក់ឲ្យមានការពិគ្រោះយោបល់ដល់ទូលំទូលាយត្រូវបានអង្គការសង្គមស៊ីវិលមើលឃើញថាប្រព័ន្ធតុលាការកម្ពុជានៅតែស្ថិតក្រោមឥទ្ធិពលរបស់រដ្ឋាភិបាលតែដដែលបើទោះបីជាមានច្បាប់សំខាន់ទាំង3ក៏ដោយថ្លែងក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតបញ្ចប់ការសិក្សាកាលពីថ្ងៃច័ន្ទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមានអង្គការសង្គមស៊ីវិលឲ្យចេះខ្មាស់អៀននិងកុំឲ្យធ្វើកិច្ចការលើសពីដែនកំណត់របស់ខ្លួនលោកនាយករដ្ឋមន្ត្រីបញ្ជាក់ថារដ្ឋាភិបាលបានស្ដាប់មតិយោបល់របស់សង្គមស៊ីវិលជាច្រើនរួចទៅហើយម្យ៉ាងទៀតច្បាប់មិនអនុញ្ញាតឲ្យរដ្ឋាភិបាលត្រូវយកសេចក្តីពីងច្បាប់ទៅឆ្លងអង្គការសង្គមស៊ីវិលនោះទេបើទោះបីជាសង្គមស៊ីវិលជាច្រើនបានខកចិត្តក៏ប៉ុន្តែសេចក្តីពីងច្បាប់ដែលគេទន្ទឹងរង់ចាំបំផុតនេះត្រូវគេរំពឹងថានឹងត្រូវរដ្ឋសភាលើកទៅពិភាក្សានិងអនុម័តក្នុងកិច្ចប្រជុំពេញអង្គក្នុងពេលឆាប់ៗនេះបន្ទាប់ពីគណៈកម្មការជំនាញត្រួតពិនិត្យរួចរាល់